ទស្សនីយ៍ដល់បងប្អូនទាំងអស់គ្នាអញ្ចឹងបន្តពីទាំងអស់គ្នាបានរំលឹកមេរៀនរួចរាល់ហើយយើងនឹងចូលទៅមេរៀនរបស់ជំនាន់តទៀតតែថ្ងៃនេះអ្នកគ្រូនឹងត្រឡប់ទៅសិក្សានៅចំពុកទី1ឥរិយាបថល្អដែលយើងនឹងសិក្សានៅមេរៀនទី4សិល្បៈនិងការច្នៃប្រឌិតហើយស្ថិតនៅក្នុងសភើពុំទំព័រទី26ដល់32តែថ្ងៃនេះយើងនឹងសិក្សាអំពីចំណុចខ្លះទេណានៅដល់32គឺចប់តែយើងសិក្សាចំណុចខ្លះអញ្ចឹងគេថាតកតងជាមួយនឹងសិល្បៈនឹងការច្នៃប្រឌិតហ្នឹងគេថាសិល្បៈកខ្មែរតែងបង្កើតឡើងនៅស្នាដៃសិល្បៈទាំងឡាយប្រកបដោយគំនិតច្នៃប្រឌិតខ្ពស់មានដូចជាចាគំនូចាអញ្ចឹងនេះគឺជាគំនិតច្នៃប្រឌិតខ្ពស់របស់ពួកគាត់រួមមានគំនូចារួមមានចម្លាក់ចានេះសុទ្ធតែជាការប្រើប្រាស់នូវគំនិតច្នៃប្រឌិតខ្ពស់ក្នុងការបង្កើតចាហើយនឹងដូចជាការសូនរូបជាដើមចាទាំងអស់នេះហើយគឺជាសិល្បៈនៃការច្នៃប្រឌិតរបស់ពួកគាត់ចាអញ្ចឹងស្នាដៃសិល្បៈល្អៗរបស់បុព្វបុរសយើងដែលបានបន្សល់ទុកមកធ្វើឲ្យកូនខ្មែរជំនាន់ក្រោយកោតសរសើររៀនសូត្រនិងអនុវត្តតាមចាជាពិសេសពួកយើងទាំងអស់គ្នាកំពុងតែស្ថិតនៅក្នុងវ័យមួយដែលត្រូវតែរៀនសូត្រហើយនឹងអនុវត្តទៅតាមស្នាដៃសិល្បៈល្អៗរបស់បុព្វបុរសយើងចាអញ្ចឹងយើងនឹងសិក្សានៅចំណុចទី1ការសូនរូបការសូនរូបគឺជាការបង្កើតរូបឬសម្ភារៈសម្រាប់ប្រើប្រាស់ដូចជាក្អមឆ្នាំងចានថូផ្កាកែវប៉ាន់តែរូបសត្វផ្សេងៗជាដើមចានេះនេះគឺជារូបទាំងអស់ហ្នឹងចាដែលជារូបដែរបង្កើតដោយពីការសូនចាទាំងអស់នេះហើយចាអញ្ចឹងដើម្បីសូនរូបបានគេត្រូវមានសម្ភារៈដូចជាដីឥដ្ឋចាម្សៅអង្ករស្ងួតបន្ទះក្តារក្រដាសសម្រាប់ទ្រាប់ឬក្តារបង្វិលចាដំបងសម្រាប់ដំដីឥដ្ឋចានចាក់ទឹកហើយកសែងជូតដៃចានេះគឺជាសម្ភារៈក្នុងការសូនចាអញ្ចឹងយើងមើលទៅករបៀបសូនរូបផ្កាចាសំទោសរបៀបសូនរូបថូផ្កាចាតោះដំបងគេត្រូវយកដីឥដ្ឋមកដំឲ្យម៉ត់ចាដោយសារអ្នកគ្រូមានរូបភាព color ទេអ្នកគ្រូមានសខ្មៅអញ្ចឹងគេយកដីឥដ្ឋមកដំឲ្យម៉ត់បន្ទាប់មកគេចាក់ទឹកផ្សំទៅលើដីឥដ្ឋហ្នឹងចាហើយច្របល់ដីឥដ្ឋឲ្យទន់ល្មមចាឲ្យទន់ល្មមហើយគេដាក់ដីឥដ្ឋលើបន្ទះក្តាររួចជាន់ឲ្យវិលចាបន្ទះក្តារខាងលើសម្រាប់សម្រាប់ដាក់ដីឥដ្ឋហើយបន្ទះក្តារខាងក្រោមសម្រាប់ជើងជាអ្នកជាន់ឲ្យវិលចាបន្ទាប់មកគឺយកដៃពត់ដីឲ្យចេញជាថូផ្កាចាគេយកដៃពត់ឲ្យចេញជារូបរាងថូផ្កាណាចាហើយយកថូផ្កានោះទៅហាលថ្ងៃឲ្យស្ងួតទៅជាការស្រេចតែម្ដងណាចាខរបៀបសូនរូបប៉ាន់តែចានេះគឺប៉ាន់តែចាដែរគេតែងតែយកទៅដាក់សម្រាប់ឆុងតែឆុងអីនេះបើទឹកក្តៅណាចាអញ្ចឹងដើម្បីសូនរូបប៉ាន់តែគេត្រូវមានដីឥដ្ឋខ្សែតយោឬបំពង់បឺតសម្រាប់ធ្វើរន្ធចំពួយឬកំប៉ុងសម្រាប់ធ្វើពុំខ្សែលួសសម្រាប់ធ្វើដៃប៉ាន់តែចានេះគឺប៉ាន់តែចាដំបូងគឺដំដីឥដ្ឋឲ្យសប៉ែតចាដំដីឥដ្ឋឲ្យសប៉ែតចឹងមកបន្ទាប់មកយកដីឥដ្ឋទន់សប៉ែតហ្នឹងរុំពីលើសបកដប់ឬកំប៉ុងធំចាដើម្បីធ្វើជារូបរាងប៉ាន់ណាចាឲ្យយកដីឥដ្ឋទន់ហ្នឹងរុំពីលើខ្សែតយោដើម្បីធ្វើរន្ធចំពួយចាឲ្យបន្ទាប់មកទៀតយកខ្សែលួសពត់ធ្វើជាខ្សែប៉ាន់រួចភ្ជាប់ទៅខ្សែប៉ាន់និងត្រចៀកប៉ាន់ចាតើតាអនុវត្តតើតើកូនយល់ប៉ុន្តែមិនអីទេកូនអាចអានទ្រឹស្ដីឲ្យកូនជាយឹមក្នុងការចងចាំឲ្យយើងបង្កើតណាតោះក៏របៀបសូនរូបរថយន្តដើម្បីសូនរូបរថយន្តគេត្រូវមានដីឥដ្ឋបន្ទះក្តារឬក្រដាសសម្រាប់ទ្របបោកដីដំបងសម្រាប់ដំដីឥដ្ឋឈើពីរកំណាត់កំណាត់សម្រាប់ដោតកង់ចានចាក់ទឹកកន្សែងជូតដៃនិងកាំបិតចាណានេះគឺជារូបរថយន្តដែលបង្កើតហើយតែយើងទៅមើលរបៀបជាមួយគ្នាអញ្ចឹងគេដំដីឥដ្ឋឲ្យទន់ហើយសូនដីឥដ្ឋហ្នឹងឲ្យមានរាងចតុកោណកែងចាំថាដំធ្វើមិនឲ្យមានរាងចតុកោណកែងដូចរូបខាងលើណាចាហើយបន្ទាប់មកយកកូនកំបិតហ្នឹងចិតធ្វើជាដំបូលនិងកន្លែងដាក់សម្រាប់ដាក់កង់រថយន្តយើងមើលតាមរូបបានចាហើយគេធ្វើជាតួរថយន្តអញ្ចឹងមក
chà hai kế thơ con rột dồn rồi đáo chớp cho con từ nâng tu rốt rột dồn chà chân rột dồn để thơ hai cư chỉ cả sẵn chà chân ọc con chán xâm đạp tình ọc nghe đại bàn thì chỉ tục đặt xâm đạp mẹ đến ní chân này cựu bình chọn hai chân này cựu sống ọc con hình